ខ្មាស់គេណាបងខ្ញុំមិនហ៊ានទៅធ្វើទេមែននឹងខ្ញុំមិនហ៊ានទៅទេអញ្ចឹងគួរទៅអត់ណោះខ្លាចណាស់បើអត់មានអីផងនឹងអូមិនអីទេខ្ញុំទើបនឹងពិនិត្យហើយមិនមានអីគួរឲ្យខ្មាស់អៀនទេរាល់ការពិនិត្យរោគមហារីកមាត់ស្បូនគឺធ្វើនៅក្នុងបន្ទប់បិទជិនដោយគ្រូពេទ្យជំនាញនិងរក្សាការសម្ងាត់ជូនស្ត្រីអូអញ្ចឹងហ៎ការពិនិត្យរោគមហារីកមាត់ស្បូនសំខាន់ណាស់ជួយឲ្យពេទ្យរកឃើញនៅភាពមិនធម្មតានៅលើមាត់ស្បូនមុននឹងវិវត្តទៅជាជំងឺមហារីកអូនចាំបានទេកុំឲ្យហួសពេលដោយបងស្រីរបស់បងកើតជំងឺមហារីកមាត់ស្បូនដោយមិនដឹងខ្លួនអញ្ចឹងទេខ្ញុំមិនដែលបានដឹងសោះមែនហើយអញ្ចឹងយើងទៅឲ្យតែម្ដងទៅលទ្ធផលពិនិត្យខ្ញុំchẳngមិនដែរអ្នកគ្រូចាលទ្ធផលសុខភាពមាត់ស្បូនគឺល្អជាការល្អហើយដែលបងមកពិនិត្យដើម្បីបង្ការជំងឺមហារីកស្ត្រីដែលមានអាយុចាប់ពី30ដល់49ឆ្នាំសូមមកទទួលការពិនិត្យមាត់ស្បូនរោគកោសិកាមិនធម្មតាមុនពេលវិវត្តទៅជាជំងឺមហារីកកោសិកាមិនធម្មតានៅលើមាត់ស្បូនអាចព្យាបាលជាសះស្បើយនៅដំណាក់កាលដំបូងពិនិត្យមាត់ស្បូនឲ្យបានទៀងទាត់អាចបង្ការអ្នកពីជំងឺមហារីកមាត់ស្បូន